លោកអ្នកដែលកើតនៅឆ្នាំមមីលោកអ្នកដែលកើតនៅឆ្នាំមមីសូមលោកអ្នកខមមិនលេខសំណាងគឺលេខ927ពណ៌សំណាងពណ៌ប្រផេះលោកអ្នកដែលកើតនៅឆ្នាំមមីសូមខមមិនលេខសំណាងគឺលេខ927ពណ៌សំណាងពណ៌ប្រផេះណាលោកអ្នកដែលកើតឆ្នាំមមីខមមិនលេខសំណាងគឺលេខ927បាទហើយពណ៌សំណាងគឺពណ៌ប្រផេះលោកអ្នកដែលកើតឆ្នាំមមីលេខសំណាងលេខ927ពណ៌សំណាងពណ៌ប្រផេះណាបាទលោកអ្នកដែលកើតឆ្នាំមមីដើមខែចូលមកដល់គឺខ្ញុំសូមឲ្យលោកអ្នកដែលកើតឆ្នាំមមីទាំងអស់រក្សាសុខភាពឲ្យបានល្អបាទរក្សាសុខភាពឲ្យល្អណាលោកអ្នកអាចឈឺពោះជើងលេខគេថាលោកអ្នកដែលកើតនៅឆ្នាំមមីគឺឈឺបាទលោកអ្នកដែលកើតឆ្នាំមមីដើមខែនេះគឺឈឺដើមខែ10អ្នកថាឈឺរួចហើយបាទអ្នកថាទៅឈឺអ្នកថាពងរៀបឈឺអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំមមីខ្ញុំសូមឲ្យលោកអ្នកថែរក្សានៃសុខភាពបាទប្រយ័ត្នឈឺណាដើមខែអ្នកកើតឆ្នាំមមីគឺអត់អត់ដូចទេអត់ល្អទេព្រោះតាមហុងស៊ុយគេថាហុងស៊ុយជំងឺនៅដើមខែ10បាទហុងស៊ុយជំងឺណាអ្នកកើតឆ្នាំមមីនៅដើមខែ10ខ្ញុំសូមប្រាប់តាប្រយ័ត្នឈឺអញ្ចឹងខ្ញុំឲ្យបងប្អូនកូនក្មួយអ្នកកើតឆ្នាំមមីនឹងថែរក្សាសុខភាពឲ្យរឹងមាំថែរក្សាឲ្យល្អប្រយ័ត្នឈឺអ្នកថាឈឺហើយឆ្នាំមមីមែនទេព្រោះខែ10បាន5ថ្ងៃទេដើមខែបាន5ថ្ងៃអញ្ចឹងត្រូវថែរក្សាសុខភាពបន្តទៅទៀតអត់មានឲ្យឈឺទេបាទអញ្ចឹងយើងត្រូវថែទាំសុខភាពរបស់យើងណាកុំឲ្យឈឺអញ្ចឹងខ្ញុំសូមជូនពរឲ្យបងប្អូនកូនក្មួយគឺបានកាក់កោឲ្យបងប្អូនកូនក្មួយបានរីកចម្រើនរហូតណាអញ្ចឹងឥឡូវអ្នកកើតឆ្នាំអ្នកដែលកើតឆ្នាំមមីហ្នឹងខ្ញុំសូមជម្រាបជូនបងប្អូនថាពីថ្ងៃទី10បាទពីថ្ងៃទី10ដល់ថ្ងៃ14ពីថ្ងៃទី10ដល់ថ្ងៃ14មមីយើងបន្តទៀតលោកអ្នកនឹងគេឲ្យតមកតមកតមពាកតមសំដីជាពិសេសជាមួយនឹងអ្នកដែលនៅជុំវិញខ្លួនអាជុំវិញខ្លួនស្មិតជាងគេពីណាគេគឺប្តីប្រពន្ធយើងហ្នឹងបាទប្តីប្រពន្ធហ្នឹងអញ្ចឹងប្រយ័ត្នប្រយែងប្រយ័ត្នឈ្លោះគ្នារឿងអត់ប្រយោជន៍ប្រយ័ត្នឈ្លោះគ្នារឿងអត់បានការជាមួយប្តីជាមួយប្រពន្ធពីថ្ងៃ10ដល់ថ្ងៃ14ប្រយ័ត្នណាបាទប្រយ័ត្នឈ្លោះគ្នាប្រយ័ត្នឈ្លោះគ្នាជាមួយប្តីជាមួយប្រពន្ធបាទគឺប្រយ័ត្នមែនតើប្រយ័ត្នណាបាទថែរក្សាផ្លូវចិត្តនឹងឲ្យរឹងមាំកុំឆេវឆាវកុំឈ្លោះអ្នកដែលខ្លួនឯងកើតឆ្នាំមមីនឹងគឺត្រូវតែប្រយ័ត្នថាអពីថ្ងៃ10ដល់ថ្ងៃទី14គឺប្រយ័ត្នខ្លួនឯងហើយបើសិនជាយើងមានប្តីកើតឆ្នាំមមីមានប្រពន្ធកើតឆ្នាំមមីហើយពីថ្ងៃ10ដល់ថ្ងៃ14ហ្នឹងគឺយើងក៏ត្រូវតបចិត្តដែរគេលោកប្តីហ្នឹងរាសីវាមួម៉ៃវាឆាវឆាវសម្រាប់តែយើងហ្នឹងវាទៅតបតវាទៅអីអញ្ចឹងដែរវាអាចឆ្លុះអាខ្លួនឯងសម័យខ្លួនហ្នឹងក៏ប្រយ័ត្នហើយអ្នកដែលមានគ្រួសារកើតឆ្នាំមមីហ្នឹងក៏ត្រូវប្រយ័ត្នដែរអត់ធ្មត់ទៅព្រោះដឹងរាសីរបស់គាត់វាមិនល្អវាអាចឆ្លុះអញ្ចឹងយើងកុំឲ្យឆ្លុះមែនទេបាទអញ្ចឹងយើងត្រូវតបប្រយ័ត្នឆ្លុះណាបងប្អូនណាបាទអញ្ចឹងសូមជូនពរឲ្យបានសុខសប្បាយឲ្យហេងហើយឲ្យកាក់កបឲ្យរីចំចំរើនល្អត្រឡប់មកវិញណាបងប្អូនណាបាទអញ្ចឹងខ្ញុំសូមឲ្យបងប្អូនសុខសប្បាយកាក់កបបាទហើយបងប្អូនដែលកើតនៅឆ្នាំមមីតដែលពីថ្ងៃទី21ដល់ថ្ងៃទី25ហាមផ្សងសំណាងហាមលេងល្បែងស៊ីសងហាមចាក់កតុយលេងពីព្រោះលេងហ្នឹងគេថាខ្ទេចវិនិច្ឆ័យដោយសារល្បែងអញ្ចឹងខ្ញុំមិនមែនឲ្យបងប្អូនទៅលេងល្បែងទេប៉ុន្តែខ្ញុំប្រាប់ថាអ្នកដែលលេងល្បែងអ្នកដែលភ្នាល់អ្នកដែលភ្នាល់អ្នកដែលចូលចិត្តចាក់កតុយលេងអ្នកដែលចូលចិត្តធ្វើអីមួយគឺសូមឲ្យបងប្អូនកូនក្មួយពីថ្ងៃ21ដល់ថ្ងៃ25ហ្នឹងកុំលេងល្បែងស៊ីសងសូមឲ្យបងប្អូនកូនក្មួយពីថ្ងៃ21ដល់ថ្ងៃទី25ហ្នឹងកុំ
ចាក់កតុយលេខអាកតុយលេខអាបាញ់ស៊ីសងហ្នឹងព្រោះជាអំពើខុសច្បាប់ទេរកគេមកឲ្យលេងទេព្រោះតែបាញ់វាមិនល្អប៉ុន្តែយើងមិនចេះចង់លេខម្នាក់ម្នាក់លួចគេហាមប៉ុនលួចអញ្ចឹងអត់ឲ្យលេងទេណាអ្នកខាតឆ្នាំមកមីខ្ញុំផ្ដាំណាពីថ្ងៃទី21ដល់ថ្ងៃទី25កុំយកខ្លួនបៀតឲ្យល្បែងស៊ីសងបាទកុំយកខ្លួនបៀតណាកុំយកខ្លួនបៀតឲ្យសោះកាលណាតែយកខ្លួនបៀតបងប្អូនល្បែងស៊ីសងគឺទៅឲ្យវិនិច្ឆ័យឲ្យបងប្អូនហើយມັນល្អទេມັນកាត់កបទេអញ្ចឹងសូមកម្លាំងទោសណាកុំលេងណាបាទ5ផងពីថ្ងៃ21ដល់ថ្ងៃ25ចាប់ទៅសងសំណាក់ចាប់អស់សល់គូខំណាបងប្អូនណាបាទចឹងហើយឆ្នាំមមីចុងខែមានកាដូបាទឆ្នាំមមីចុងខែមានកាដូចុងខែមានកាដូណាបងប្អូនដែលកើតឆ្នាំមមីណាបាទចុងខែមានកាដូហើយបងប្អូនដែលកើតឆ្នាំមមីអញ្ចឹងកាដូហ្នឹងគឺអំណោយតិចក្តីច្រើនក្តីគឺខ្ញុំអត់ដឹងទេប៉ុន្តែខ្ញុំគ្រាន់តែជម្រាបប្រាប់អស់លោកលោកស្រីដែលកើតឆ្នាំមមីថានៅចុងខែ10ហ្នឹងគឺយើងនឹងមានកាដូកាដូហ្នឹងស្អីអត់ដឹងតែមានកាដូប្តីឲ្យកូនឲ្យអ្នកធំឲ្យអ្នកណាឲ្យកាដូដឹងតែមានកាដូចូលឆ្នាំ2ចាប់ពុតមើលនៅខែ10ហ្នឹងយើងមានកាដូឲ្យអត់ចុងខែអញ្ចឹងសូមជូនពរដល់អ្នកដែលកើតឆ្នាំ2ទាំងអស់មានលាភមានជ័យមានសំណាងហើយបំពន់លាភសូវចេញលាភសូវចេញណាហើយរកខ្សែដៃហុកសួយនេះយកទៅពាក់នេះពាក់ឲ្យកាក់ពាក់ឲ្យរីកចម្រើនណាហើយរឿងរ៉ាវឲ្យស្នេហាអីលោកគ្រូមានកមួនស្នេហ៍ស័ក្តិសិទ្ធជួយប្តីមានស្រីប្តីរត់ចោលប្តីធ្វើអីមិនល្អអីគឺយើងអាចជឿនៅកមួនស្នេហ៍ស័ក្តិសិទ្ធិរបស់លោកគ្រូមហាជុំយកទៅលៀបនិងទទួលបានលៀបសម្ដែងត្រឡប់មកវិញអញ្ចឹងបងប្អូនកុំភ្លេចណាបាទកុំភ្លេចជឿកមួនស្នេហ៍យកទៅលៀបទាំងអស់គ្នាហើយប្តីស្រឡាញ់យើងជាពិសេសមាននាងកូនចៅដែលធ្វើការតាមហាងពេលរាត្រីចង់ឲ្យគេស្រឡាញ់ចង់ឲ្យគេជោគជ័យចង់ឲ្យមុខមានមន្តស្នេហ៍ចង់ឲ្យស្នេហ៍ហាប្រកបដោយជោគជ័យមានលុយច្រើនជឿកមួនស្នេហ៍លោកឲ្យយកទៅលៀបលៀបឲ្យកាក់កបឲ្យចង់បានមិនខំមិនសួរឆាតចូលពេកសួរទៅខមមិនទៅឲ្យគេមើលរីអាមួយនេះខមមិនចង់បានលៀបកមួនស្នេហ៍មិនបាច់ទេរក្សាភាពស្ ্লাই ថ្នូឆាតចូលពេកសួរអរគុណណាជូនពរសំណាងល្អហើយហេងហើយកាក់កបទាំងអស់គ្នាជូនពរសុខសប្បាយអ្នកកើតឆ្នាំមមែម្ដងលេខសំណាងគឺលេខ339ពណ៌សំណាងពណ៌បៃតងលោកអ្នកដែលកើតឆ្នាំមមែលេខសំណាង339ពណ៌សំណាងពណ៌បៃតងបងប្អូនខមមិនលេខសំណាងអ្នកកើតឆ្នាំមមែគឺ339ពណ៌សំណាងពណ៌បៃតងដើមខែចូលមកបងប្អូនដែលកើតនៅឆ្នាំមមែប្របាក់ចិត្តគេភ្ជុំគេសុបាយគេរីករាយឯងភ្ជុំខាងក្រៅនឹងសុបាយខាងក្រៅនឹងរីករាយប៉ុន្តែខាងក្នុងនឹងចិត្តឈួតឲ្យក្បាលនឹងមិនគិតរឿងលឹករឿងតែឯងឆ្វេងយើងស្ដាប់ចេះគិតចេះខ្វល់ចេះប្រួយមិនដឹងថាដើមខែនឹងអ្នកកើតឆ្នាំមមែទាំងអស់គឺអត់សុបាយចិត្តទេរហូតមកដល់ឥឡូវកំពុងប្រួយចិត្តកំពុងគិតថាចិត្តឈួតថាបាទអ្នកកើតឆ្នាំមមែដើមខែចិត្តឈួតទៅរឿងគួរគិតក៏គិតរឿងគួរប្រួយក៏ប្រួយរឿងមិនគួរជួបក៏ជួបគឺថារាល់ថ្ងៃនេះសុបាយអចេញទៅខាងក្រៅទៅណាទៅណីថាចេញទៅនឹងទាំងបន្លប់ភ្នែកគេណាផ្សោតបន្លប់រីករាយបន្លប់ប៉ុន្តែខំចិត្តនឹងចង់ឈួតហើយរឿងគួរគិតក៏គិតរឿងគួរប្រួយក៏ប្រួយរឿងគួរខ្វល់ក៏ខ្វល់រឿងគួរកើតទុកបញ្ហាចាក់ស្រេះណាអូប្រួយបាញ់មករបស់ប្រួយចំពោះគិតហើយអាម៉ាន់នីហ្នឹងក៏ណូអត់មានទេអូចាយច្រើនណាទៅអាប្របាក់អូអាកើតទុកផងអាប្រួយផងហើយលុយហ្នឹងចាញ់ចាញ់ហូរដូចទឹកបលឹកឈើក៏លក់តន់ដែរអូវេទនាណាប្របាក់ចិត្តណាប្រួយចិត្តណាប្រួយអើយសែកប្រួយអ្នកឆ្នាំមិនមែនគឺមិនទៅលៀងសើចាញ់លៀងសើចាញ់ណាបាទហើយមិនពេលណាវិញឆ្នាំមិនមែនអូយយូរទៀត
តឹងអាបងម៉ែតឹងមែនទេហកខ្សែដៃពាក់អាហកខ្សែដៃពាក់ពាក់ទៅងំលៀបងំសំណានពាក់ទៅហេងពាក់ទៅកាក់កងអញ្ចឹងអ្នកឆ្នាំបំរែទាំងអស់ជុំពើឲ្យហេងជុំពើឲ្យជោគជ័យបាទលីនតាញ៉ាល់កូនជំរាបសួរអូយអកកូនលីនតាលោកអើយចូលរួមរំលែកទុកផងជុំពើឲ្យកូនកាក់កបណាកូនណាជុំពើឲ្យរំលែកទុកកូនសុខទុកតែកាក់កបឲ្យជុំពើឲ្យរំលែកទុកឲ្យពើមាសចឹងដែរបាទឆ្នាំបំរែរងឲ្យសោកទាំងប្លុកទុកឲ្យវេទនាណាបាទអាវេទនាហ្នឹងកំពុងកើតទុកហើយមានអាពុកអាចង្រៃរົບរៀនហ្នឹងវាមកគេងប្រវាញ់កម្លាំងញើសឈាមយើងទៀតបងប្អូនប្រចាំអាអ្នកដែលគេងប្រវាញ់ញើសឈាមយើងអាអ្នកដែលធ្វើបាបយើងគឺវាគ្មានក្តីសុខទេចាប់ឲ្យទេបាលោកចាត់ចែងទៅចាំម្នាក់កើតទុកជឿអូព្រួយចិត្តជិលកឹកជឿនិយាយតានិយាយជឿជឿនឹងទៀតអ្នកកើតឆ្នាំមិនមែនទឹកភ្នែកជុំក្បាលជង្គង់ហើយបាទវេទនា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 ប៉ុន្តែអីណាខ្ញុំសុំជុំពើឲ្យបានកាក់កបល្អរហូតទៅហើយលៀងសោចេញទៅណាជឿជុំលៀងសោចេញទៅបាទអារឿងអីផ្សេងទុបតុលបានអារឿងអញ្ញាអញ្ញាឈ្មោះហ្នឹងគឺប្រញាប់ណាអញ្ចឹងសូមឲ្យហេងសូមឲ្យកាក់កបណាអ្នកកើតឆ្នាំមិនមែនទាំងអស់គ្នាហេងហេងកាក់កបអញ្ចឹងតើអ្នកកើតឆ្នាំមិនមែនពីថ្ងៃ10ដល់ថ្ងៃ14បាទពីថ្ងៃ10ដល់ថ្ងៃទី14គេថាបលាបកចេញពីទ្រូងបលាបកចេញពីទ្រូងអញ្ចឹងបែរថារឿងណាដែលមិនល្អវាប្រែមកល្អវិញបាទប្រែមកជាល្អវិញថាគ្រោះក្នុងលៀនគ្រោះក្នុងលៀនឆ្នាំមកម៉ែពីថ្ងៃ10ដល់ថ្ងៃទី14គេថាគ្រោះក្នុងលៀនគ្រោះក្នុងលៀននោះមិនថាយើងបាត់បង់នៅរបស់មួយយើងបាត់បង់នៅរបស់មួយអញ្ចឹងអាយើងបាត់បង់នៅរបស់ហ្នឹងកាលមុនយើងស្ដាយយើងអោបកសោបវាយើងស្រឡាញ់វាប៉ុន្តែពីថ្ងៃ10ដល់ថ្ងៃ14នឹងបាត់របស់ហ្នឹងហើយប៉ុន្តែអាអោបកសោបហ្នឹងវាចង្រៃរបស់ហ្នឹងប៉ុន្តែយើងមានមនោសញ្ចេតនាយើងមិនគេថាយើងមានមនោសញ្ចេតនាយើងមានមនោសញ្ចេតនាយើងមានយើងមានមនោសញ្ចេតនាយើងមានក្តីស្រឡាញ់អត់ចង់បោះវាចោលទេប៉ុន្តែរបស់មួយចង្រៃទុកយូរឬកាន់តែស៊ីយើងដូចថាដៃអ្នកកើតទឹកនោមផ្អែមស្រឡាញ់ណាស់ប៉ុន្តែទុកយូរវាស៊ីអញ្ចឹងយើងត្រូវកាត់ដៃនឹងកបតចឹងអញ្ចឹងថារឿងដែលអខកទាំងឡាយឲ្យវាទៅសាបសូន្យអស់ទៅពីថ្ងៃទី10ដល់ថ្ងៃ14អ្នកកើតឆ្នាំមិនមែនអស់ទុកអស់ភ័យហើយចង្រៃទាំងឡាយឲ្យវាពត់ប្រះនេះរៀងទៅយល់ទេយល់ទេកុំស្ដាយសាច់ដែលតបៅសាច់ដែលស្អុយជាកបតចោលត្រូវហ៎យល់ហ៎អញ្ចឹងណាកុំស្ដាយជើងហ្នឹងទៅຕົកទៅវាកាត់ដល់ផ្លូវវាស្វាត់អញ្ចឹងកាត់ជើងកបតចោលអញ្ចឹងណាប្តីហ្នឹងវាមិនកែទេវាផ្លាអញ្ចឹងត្រូវលែងលែងចោលទៅឧទាហរណ៍អញ្ចឹងណាអញ្ចឹងពីថ្ងៃ10ដល់ថ្ងៃទី14គេថាបាត់របស់ប៉ុន្តែប្រែមកជាលៀបគ្រោះក្នុងលៀបយើងធ្វើអីយើងបានកាក់កបយើងធ្វើអីយើងបានរៀបចំហើយយើងធ្វើអីយើងបានជោគជ័យអញ្ចឹងថ្ងៃទី10ដល់ថ្ងៃ14បងប្អូនចាំមើលយើងល្អមកវិញនេះកូនណាបាទហើយហាមទទួលយកស្នេហាហាមទទួលយកស្នេហាណាកូនចៅទាំងអស់គឺហាមទទួលយកស្នេហាស្នេហានៅក្នុងខែ10សម្រាប់អ្នកកើតឆ្នាំមកម៉ែគឺជាស្នេហាបោកប្រាស់ជាស្នេហាមិនល្អជាស្នេហាបរាជ័យអញ្ចឹងបងប្អូនគូមួយពីថ្ងៃ10ដល់ថ្ងៃ14ខ្ញុំសូមសរុបពកកុំទទួលយកស្នេហាឲ្យសោះស្នេហាមិនល្អទេអញ្ចឹងជួយពកឲ្យសុខសប្បាយកុំទទួលយកស្នេហាណាបាទពីថ្ងៃទី10អឺពីថ្ងៃទី21ដល់ថ្ងៃ25ឆ្នាំមកម៉ែមានលៀបពីថ្ងៃទី21ដល់ថ្ងៃទី25លោកអ្នកដែលកើតឆ្នាំមកម៉ែនឹងមានលៀបហូតជុលពីថ្ងៃ21ដល់ថ្ងៃទី25លោកអ្នកដែលកើតនៅឆ្នាំមកម៉ែនឹងមានលៀបហូតជុលពីថ្ងៃទី21ដល់ថ្ងៃទី25លោកអ្នកដែលកើតឆ្នាំមកម៉ែនឹងមានលៀបហូតជុលអញ្ចឹងលៀបនោះខ្ញុំអត់ដឹងថាលៀបស្អីទេប៉ុន្តែមានលៀបអញ្ចឹងអ្នកកើតឆ្នាំមកម៉ែចាំកើតលុយទាំងអស់គ្នាទៅពីថ្ងៃទី21ដល់ថ្ងៃ25ណាបើមានលៀបហូតជុលខ្ញុំអត់ដឹងលៀបអីទេប៉ុន្តែខ្ញុំដឹងថាមានលៀប
បាទលៀបត្រូវឆ្នោតលៀបអីលៀបអីទៅខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំតនីថាមានលៀបហូបចូលអ្នកដែលកាត់ឆ្នាំ1មេអញ្ចឹងសូមជូនពរឲ្យអ្នកកាត់ឆ្នាំ1មេអស់មានលៀបមានចិត្តហើយអ្នកដែលកាត់ឆ្នាំ1មេចុងខែគឺហប់នឿយហប់នឿយតិចមកហប់បាទប៉ុន្តែហប់នឹងបានកាត់ដូរចុះមកថាគេពឹងយើងគេប្រើយើងឲ្យធ្វើអីមួយអញ្ចឹងទៅគឺយើងនឹងល្អគឺយើងនឹងបានកាត់កបត្រឡប់មកវិញឲ្យតែយើងនឹងគេហៅថាលះបងស្មោះត្រង់ចុះបានមានអ្នកណាមួយគេពឹងពាក់យើងឲ្យយើងនឹងធ្វើអីមួយឲ្យយើងធ្វើអីអញ្ចឹងយើងធ្វើទៅគឺយើងបានកាត់កបយើងធ្វើទៅគឺយើងបានរីកចម្រើនគឺយើងបានល្អអញ្ចឹងចុងខែអ្នកកើតឆ្នាំមកម៉ែគឺនឹងល្អនឹងកាត់កបនឹងរីកចម្រើនត្រឡប់មកវិញហើយមានកាដូទៀតប៉ុន្តែហត់ត្រៀមហត់ណាប៉ុន្តែដូចខ្ញុំជម្រាបប្រាប់បងប្អូនអញ្ចឹងថាហត់ហត់ទៅឲ្យតែមាន money មែនទេបាទហត់ហត់ទៅឲ្យតែមាន money ហត់ហត់ទៅឲ្យតែមានលុយអញ្ចឹងជូនពរឲ្យមានលុយមាន money ហូរចូលច្រើនច្រើនទៅកាក់កោបទៅបងប្អូនណាបាទអញ្ចឹងជូនពរសំណាងល្អអ្នកដែលកើតឆ្នាំមកម៉ែខ្ញុំសុំពូទីបន្តអញ្ចឹងបងប្អូនដែលឆ្នាំមកម៉ែត្រូវដឹងណាលោកអ្នកឆក់ខែនេះក៏ឆក់ដែរចឹងបានមានរឿងច្រើនចឹងឲ្យលៀនសូវចឹងឲ្យរកខ្សែដៃហុកសូវយកទៅពេលណាកាក់កប់ល្អមកវិញបាទចឹងឥឡូវនឹងជូនពរសុខសប្បាយណាបាទចូលដល់ឆ្នាំវើចូលដល់ឆ្នាំវើលេខសំណាង149ពណ៌សំណាងពណ៌ក្រហមបងប្អូនដែលកើតនៅឆ្នាំវើសូមបងប្អូនខមមិនលេខសំណាងគឺលេខ149ពណ៌សំណាងពណ៌ក្រហមដើមខែមានរឿងស្មុគស្មាញបានខែមានរឿងស្មុគស្មាញច្រើនណាស់បងប្អូនអ្នកកើតឆ្នាំវើខ្ញុំសូមប្រាប់បន្តិចអ្នកកើតឆ្នាំវើមានរឿងស្មុគស្មាញណាស់បាទរឿងមិនគួរកើតទេប៉ុន្តែកើតរឿងមិនគួរជួបទេប៉ុន្តែជួបហើយមិនមែនយើងអ្នកហៅវាឲ្យជួបទេប៉ុន្តែមានមនុស្សដែលនៅចង្រៃរុករៀនណាវានាំមកនៅសេចក្តីទុក្ខដល់យើងរឿងចាស់ដែលកើតឡើងជួបហើយវាមិនលឹកវាបើកកាយវាធ្វើឲ្យយើងនឹងខូចគេឈ្មោះវាធ្វើឲ្យយើងនឹងរំខានវាធ្វើឲ្យយើងនឹងមានបញ្ហាកើតឡើងអញ្ចឹងយើងដែលកើតនៅឆ្នាំវើកនឹងដើមខែគឺយើងមានរឿងឈឺក្បាលចូលមកយើងមានរឿងមិនល្អចូលមកប៉ុន្តែខ្ញុំសួរថាតើយើងតទេតើយើងត្រូវប្រឈមមុខបែបម៉េចអត់ឲ្យតហើយក៏មិនឲ្យខ្វល់រឿងណាបងប្អូនណាចូលតែកើតឲ្យវាកើតទៅចូលតែជួបឲ្យវាជួបទៅកុំខ្វល់កុំកើតទុកអត់ប្រយោជន៍អីទេបាទអត់ខ្វល់អត់ប្រយោជន៍ដោយសារអីដោយសាររឿងវាមិនគួរឲ្យយើងគិតទេអត់ប្រយោជន៍រឿងវាកឡងហោះហើយអ្នកឯងនិយាយទៅអ្នកឯងថាអីថាតែខ្ជិលនិយាយហត់វាឈប់និយាយហើយសុភាសិតមួយគេថានៅលើលោកនេះគឺមិនអាចអ្នកណាជៀសផុតពីសេចក្តីនិន្ទាបានទេបាទនៅលើលោកនេះអត់អាចអ្នកណាមួយជៀសផុតអំពីសេចក្តីនិន្ទាបានទេអត់អាចអ្នកណាមួយជៀសផុតពីសេចក្តីនិន្ទាបានទេលើលោកនេះបាទសូម្បីតែព្រះនៅមានគេនិន្ទាសូម្បីតែព្រះនៅមានគេថាណាប្រពុតអ្នកកាន់សាសនាផ្សេងថាប្រពុតអញ្ចឹងអ្នកកាន់សាសនានោះថាមហាម៉ាត់អញ្ចឹងអ្នកកាន់សាសនានោះថាព្រះយេស៊ូវអញ្ចឹងចឹងអត់ទៅគប់ចិត្តអ្នកណាបានសំខាន់យើងមានសេចក្តីសុខសុខកាយសុខចិត្តខ្លួនយើងយើងកុំខ្វល់ណាថាអីថាទៅណានិយាយទៅមែនទេចឹងយើងតែកើតនៅឆ្នាំពុកដើមខែមានរឿងស្មុគស្មាញប៉ុនយើងកុំខ្វល់បាទតែអត់ខ្វល់រួចហើយលែងអីហើយបើខ្វល់អានឹងដឹងមានបញ្ហាស្មុគស្មាញកើតឡើងហ្នឹងចឹងសេចក្តីទុកអ្នកណាក៏មានដែរប៉ុន្តែយើងមានរបៀបកែចឹងឲ្យលៀងសើចឹងបាទឲ្យលៀងសើចឹង
ចឹងក្រោយពីយើងលៀងសោយហើយយើងកាត់កប់យើងរីកចម្រើនល្អមកវិញណាហើយណានិយាយអីនិយាយតែណាថៃថាទៅនិយាយហប់ទៅឈប់និយាយហើយអ្នកដែលកើតឆ្នាំវកបាទអ្នកដែលកើតឆ្នាំវកអ្នកដែលកើតឆ្នាំវកពីថ្ងៃ10បាទអ្នកដែលកើតឆ្នាំវកអ្នកដែលកើតឆ្នាំវកណាពីថ្ងៃ10ដល់ថ្ងៃ14គេថាលោកអ្នកនឹងឡើងទូនីតិឡើងទូនីតិឡើងប្រាក់ខែឡើងអីអញ្ចឹងណាអញ្ចឹងបងប្អូនឃើញហ៎បាទបងប្អូនឃើញអត់ពីថាដើមខែនេះមានរឿងអញ្ញាញ៉ៃពិតមែនប៉ុន្តែពីថ្ងៃ10ដល់ថ្ងៃ14វាមានរឿងល្អចូលមកវាមានរឿងល្អចូលមកពីថាឡើងបំស័កឡើងឋានៈឡើងទូនីតិឬមួយក៏ឬមួយក៏វាមានរឿងល្អល្អចូលមកនៅក្នុងជីវិតរបស់យើងបាទអញ្ចឹងពីថ្ងៃ10ដល់ថ្ងៃទី14ណាអ្នកដែលកើតឆ្នាំខាលហ្នឹងគឺឡើងស័កឡើងឋានៈឡើងទូនីតិអញ្ចឹងចាំមើលមើលអ្នកដែលកើតឆ្នាំពុកហ្នឹងពីថ្ងៃ10ដល់ថ្ងៃ14ហ្នឹងឡើងស្អីខ្លះអញ្ចឹងខ្ញុំជូនពរណាបាទឲ្យបានឡើងដូចបំងពងប្រាថ្នាទៅធ្វើអីបានល្អទៅកាក់កបទៅណាបាទហើយអ្នកដែលកើតឆ្នាំពុកពីថ្ងៃ21ដល់ថ្ងៃ25កុំដើរឆ្ងាយហាមដើរឆ្ងាយអត់ឲ្យដើរឆ្ងាយទេណែឃើញទេគាត់ថាមិនឲ្យដើរឆ្ងាយឬឡានសរ៉ែនបាទឬឡានសរ៉ែនកុំស្រែកអញ្ចឹងកុំដើរឆ្ងាយណាបងប្អូនណាបាទបាទកូនជួបចន្ទដាខ្ញុំមើលលោកគ្រូនឹងជាវរបស់លោកគ្រូច្រើនហើយកាក់កបនិយាយទៅលោកគ្រូមើលត្រូវច្រើនចំពោះរបស់ខ្ញុំអរគុណកូនជូនពរសុខសប្បាយសំណាងល្អណាបាទអញ្ចឹងអ្នកកើតឆ្នាំវើបាទមិញនេះដូចកូនចន្ទាគាត់និយាយអញ្ចឹងគាត់ថាគាត់ជាវឈុតលៀងសើជាវយកទៅប្រើគឺគាត់កាក់កោវាមែនបាទបើមិនមែនមែនគាត់និយាយឯងមែនណែបាទទោះបីលោកគ្រូ like page ថ្មីក៏នៅមានអ្នកគាំទ្រច្រើនដែរគ្រូអ្នកពូលោកគ្រូមើលត្រូវណាអរគុណជួយមក like ជួយមក comment ជួយមក follow បន្ថែមទៀតគុំ page ថ្មី page ហ្នឹងបាទអញ្ចឹងឥឡូវនេះឆ្នាំវើពីថ្ងៃ21ដល់ថ្ងៃ25សូមបបរណាកុំដើរឆ្ងាយថាបើដើរឆ្ងាយទេកុំដើរយប់បាទកុំដើរយប់ណាអត់ឲ្យដើរយប់ទេម៉ោង 7:08 មកទាំងទៅម៉ោង 9:00 ទៅក្មេងៗបងប្អូនបងប្អូនក្មួយៗបងបងដែលជាបុរសដែលដើរពេលរាត្រីចូលខាត់ចូលការ៉ាអូខេចូលអីបាទសូមមេត្តាកុំណាអាចសិនទៅបាទផ្អាកទៅបងប្អូនណាបាទគឺខ្ញុំសូមឲ្យបងប្អូនមានការផ្អាកកុំដើរលេងផ្អាកដើរលេងសិនម៉ោង 7:09 ចូលផ្ទះទៅហើយអូនអូននារីនារីដែលចូលចិត្តចូលក្លឹបចូលអីបរោះអីហ្នឹងបីសាច់រាត្រីនឹងក៏ត្រូវថែរក្សាសុខភាពប្រយ័ត្នប្រយែងនៅក្នុងការធ្វើដំណើរដែរប្រយ័ត្នមានបញ្ហាដល់ខ្លួនចេះសុំជួយពោសុខបាយអ្នកដែលកើតឆ្នាំវកចុងខែបាទអ្នកដែលកើតឆ្នាំវកចុងខែបងប្អូនបាទអ្នកដែលកើតឆ្នាំវកចុងខែបាទកូនភៀបគាត់ថាលោកអើកូនជាខ្សែដៃមកកាក់កប់ជាមុនហើយហេងណាស់បាទបាទអញ្ចឹងបន្តជាទៀតអ្នកដែលប៉ុនមានខ្សែដៃចង់ហេងជាខ្សែដៃយកទៅពាក់ដោយកូនភៀបណាបាទអ្នកដែលកើតឆ្នាំវកចុងខែអ្នកដែលកើតឆ្នាំវកចុងខែលោកអ្នកប្រយ័ត្នឈឺបាទសុខភាពអត់ល្អទេចង់ទួរាសីជំងឺចូលមកអញ្ចឹងអ្នកដែលកើតឆ្នាំវកចុងខែ10ប្រយ័ត្នឈឺថែរក្សាសុខភាពឲ្យបានល្អជាងនឹងបាទអញ្ចឹងអ្នកដែលកើតឆ្នាំវើគឺរក្សាសុខភាពឲ្យបានល្អបន្តិចបាទបើមិនថែរក្សាសុខភាពទេគឺឈឺហើយឈឺនេះឈឺខ្លាំងទៀតណាអ្នកកើតឆ្នាំវើហ្នឹងណាចឹងប្រយ័ត្នណាបាទកុំមើងងាយពេលខ្លះឥឡូវអត់ឈឺបាត់បង់ឈឺចឹងតែឈឺខានហើយអត់បានទៅធ្វើការអត់បានទៅរកស៊ីអត់បានទៅលក់ដូរហើយប៉ះពាល់ដល់សុខភាពទៀតបាទចឹងបងប្អូនកូនក្មួយដែលកើតនៅឆ្នាំ
រកអវកគឺប្រយ័ត្នសុខភាពអញ្ចឹងលោកអ្នកដែលកើតតែឆ្នាំវកខមមិនលេខ149សារវីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ149លោកអ្នកនឹងមានទៀតមានជ័យលោកអ្នកនឹងហេហើយលោកអ្នកនឹងបានកាក់កោជានិច្ចនិរន្តរ៍ល្អរៀងទៅជូនពរកាក់កោល្អទាំងអស់គ្នាណាបាទហេហេបាទអឺកូនវិញគាត់ថាលោកគ្រូបើទៅមើលដល់ផ្ទះបានអត់ញុំបើទទួលកូនសាច់កូនកូនគ្រប់ពេលវេលាទីតាំងរបស់ខ្ញុំគ្រូមហាជុំនៅផ្សារជំពូវ័នផ្លូវជាតិលេខ4ផ្សារជំពូវ័នផ្លូវជាតិលេខ4បងប្អូនអាចអញ្ជើញមកផ្ទះលោកគ្រូបានខ្ញុំទទួលជួបពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យពីថ្ងៃអាទិត្យដល់ថ្ងៃច័ន្ទរហូតអត់ឈប់ទេឲ្យតែបងប្អូនមកឬមួយក៏បងប្អូនគិតថាអូខេលោកថាមកជួបបងប្អូនមុនមកឆាតចូលផេកសិនសួរថាលោកឲ្យនៅផ្ទះអត់ឬមួយបងប្អូនតាក់តងតាមលេខទូរស័ព្ទ070 29 29 38 070 29 29 38បាទ09 40 86 37បងប្អូនសេវលេខ070 29 29 38សេវលេខ09 40 86 37សេវជា Telegram ក៏បានសេវជាអឺ Telegram ក៏បានតាក់ទងបានមកជួបខ្ញុំបានណាបាទអឺកូនជួបចាំដាជាពិសេសកមួនស្នែចុងក្រោយលោកគ្រូអើយដាក់ភ្លាមមួយមិនដឹងមកពីណាលោកបាច់ខាងណាឃើញហ៎កមួនស្នែប្រកែស័ក្តិសិទ្ធណាកូនចាំដាគាត់ជឿគាត់ថាគាត់តែជឿកមួនស្នែហើយគឺកាក់កបមកភ្លាមកូនវ៉នវ៉នសុវិជាខ្ញុំជឿឈុតលៀងសើចលោកគ្រូឥឡូវនេះខ្ញុំផ្ទុះលៀបផ្ទួនផ្ទួនសូមអរគុណលោកគ្រូឃើញឈុតលៀងសើចកមួនស្នែស័ក្តិសិទ្ធកូនចៅយកចូលមកឃើញគឺកាក់កបបាទអញ្ចឹងបងប្អូនល្អជោគជ័យទៅទៀតឆ្នាំរងខ្ញុំទាយហើយចាំមើលក្រោយចាឥឡូវនេះដល់បងប្អូនដែលកើតនៅឆ្នាំលកាលកាលេខសំណាន442ពណ៌សំណាន ច្រឡំសត្វទុក492លកាលេខសំណាន492ពណ៌សំណាន ពណ៌ខៀវបាទឆ្នាំលកាលេខសំណាន492ពណ៌សំណាន ពណ៌ខៀវដើមខែលោកអ្នកដែលកើតឆ្នាំរកាគឺលោកអ្នកនឹងជួបរឿងស្មុគស្មាញច្រើនលោកអ្នកដែលកើតឆ្នាំរកាលេខសំណាង492ពណ៌សំណាងពណ៌ខៀវលោកអ្នកដែលកើតឆ្នាំរកាខមមិនលេខ492ហើយសៀវវីដេអូលោកគ្រូដាក់លេខ492ដើមខែលោកអ្នកនឹងជួបរឿងស្មុគស្មាញច្រើនលោកអ្នកដែលកើតឆ្នាំរកាស្អែកក៏អាចពណ៌ខៀវពាក់នាំលៀបនាំជ័យដើមខែលោកអ្នកដែលកើតនៅឆ្នាំរកាលោកអ្នកនឹងជួបរឿងស្មុគស្មាញច្រើនណាបងប្អូនណាបាទអញ្ចឹងរឿងមិនគួរជួបក៏ជួបរឿងមិនគួរគិតក៏គិតរឿងមិនគួរព្រួយក៏ព្រួយបាទចឹងបងប្អូនកូនក្មួយលោកអ្នកដែលកើតនៅឆ្នាំរកាដើមខែ10ចូលមកដល់លោកអ្នកជួបរឿងស្មុគស្មាញច្រើនជួបរឿងព្រួយច្រើនជួបរឿងបារម្ភច្រើនចឹងលោកអ្នកមានរឿងច្រើនណាស់ដែលត្រូវជួបចឹងលោកអ្នកធ្វើអីក៏មិនទាន់បានកាក់កបដែរធ្វើល្អយ៉ាងម៉េចក៏ដោយក៏គេមើលអត់ឃើញទេលះបងយ៉ាងម៉េចក៏ដោយក៏គេមើលមិនឃើញដែរបាច់ចាំណានិយាយតែសំបីតែប្តីក៏មើលមិនឃើញពីការលះបងរបស់យើងដែរយើងខំប្រឹងយើងធ្វើកាយើងលះបងប៉ុន្តែគេមើលមិនឃើញគេមើលអត់ឃើញអលីងលះបងយ៉ាងម៉េចក៏គេមើលមិនឃើញធ្វើម៉េចក៏គេមើលមិនឃើញឆ្នាំរកានឹងវេទនីបងមកជីវិតធ្វើល្អដាក់គេមើលអត់ឃើញលះបងដើម្បីគ្រួសារប្រឹងប្រែងរកស៊ីធ្វើការចុងក្រោយឯងខុសទៀតជីវិតឯងជីវិតដល់ថ្នាក់អញ្ចឹងអ្នកកើតឆ្នាំរកាដើមខែអូនិយាយយ៉ាងណាបាទដើមខែ9អត់ដើមខែ10នេះចូលមកទៅថាអញ្ចឹងបាទវេទនីមែនទេអ្នកកើតឆ្នាំរកាអញ្ចឹងកុំបដោយឲ្យវេទនីធ្វើផ្លឹកចិត្តធ្វើផ្លឹកកាយឲ្យរឹងមាំហើយធន់ពេកតម្លាក់ចោលណាការងារបបដីធ្វើអញកុំធ្វើអុកស៊ីអស់អាធ្លាតមិនម៉ែអញទេនិយាយឆាប់ចប់ឧទាហរណ៍ណាសុំទោសប្រើភាសាមិនសមរម្យបាទអញ្ចឹងខ្ញុំសូមជូនពរឲ្យបងប្អូនកូនក្មួយកាក់កបរីកចម្រើនហើយជោគជ័យត្រឡប់មកវិញអញ្ចឹងសូមឲ្យហេងសូមឲ្យកាក់កបណាបងប្អូនណាអញ្ចឹងដើមខែបងប្អូនស្មុគស្មាញដើមខែបងប្អូនញ៉ែញ៉ៃពិបាកចិត្តខ្វល់ចិត្ត
អូធុញមែនតើអ្នកកើតឆ្នាំលកាអញ្ចឹងបងប្អូនប្របាក់ចិត្តបន្តិចអ្នកកើតឆ្នាំលកាហើយអ្នកកើតឆ្នាំលកាតដែលពីថ្ងៃ10ដល់ថ្ងៃ14បងប្អូនតាំងចិត្តតាំងកាយឲ្យរឹងមាំព្រោះនឹងមានគេមកតម្លាក់កំហុសដាក់យើងមានគេមកចាក់រុកយើងមានគេលៀបពណ៌អាយើងអត់ខុសផងក៏គេថាយើងខុសអូអាយើងអត់មានអីផងក៏គេធ្វើបាបយើងដែរអញ្ចឹងពីថ្ងៃ10ដល់ថ្ងៃទី14បងប្អូនដែលកើតនៅឆ្នាំរកានឹងមានគេលៀបពណ៌នឹងមានគេច្រឡំដែរនឹងមានគេនឹងទៀតនឹងមានគេឈ្នះនេះប៉ុន្តែកុំខ្វល់អាណាដែលលៀបពណ៌យើងក៏លៀបទៅអាណាដែលឈ្នះនេះយើងឈ្នះនេះទៅអាណាដែលថៃថាទៅកុំគិតតែវាហត់វាឈប់ថាហើយតែវាហត់ទៅវាលែងនិយាយហើយអញ្ចឹងកុំខ្វល់ណាអញ្ចឹងធ្វើម៉េចពង្រឹងផ្លូវចិត្តផ្លូវកាយឲ្យល្អទៅកុំខ្វល់ណាថៃថាណាកើតទុកកើតទុកអីអីគិតមកជីវិតនឹងយើងកើតឆ្នាំកាលសម្រាប់តែខុសទៅហើយអញ្ចឹងមកខុសតទៀតខុសទៅកុំទៅខ្វល់ធ្វើម៉េចឲ្យតែយើងសុខភាពល្អមានលុយចាយកុំខ្វល់ថាអីខាតប្តីក៏អ្នកដកតិចដែរមែនទេប្រពន្ធក៏អ្នកដកតិចដែរឲ្យចុះមែនទេឲ្យកុំទូលែច្រើនពេកហត់ទេបាត់ទ្វារផ្ទះដេកដល់លេងកុំខ្វល់កុំគិតក្បាលមួយទូលផែដីតែឯងណាអញ្ចឹងជូនពរឲ្យឆ្នាំរកាសុខសប្បាយអ្នកកើតឆ្នាំរកាពីថ្ងៃ21ពីថ្ងៃ25ដល់គូពីថ្ងៃទី21ដល់ថ្ងៃទី25អ្នកដែលកើតឆ្នាំរកាដល់គូអ្នកណាដែលមិនទាន់មានគូគឺដល់គូហើយពីថ្ងៃ21ដល់ថ្ងៃ25អ្នកដែលកើតឆ្នាំលកាអ្នកដែលប៉ុនដល់គូគឺដល់គូហើយណាបាទដល់គូហើយប៉ុន្តែខ្ញុំសុំស្នាមមិនមែនខ្ញុំទាញឲ្យពីថ្ងៃ21ដល់ថ្ងៃ25ដល់គូលេងស្រាប់តែប្តីគេមកស្រឡាញ់ដល់គូដែរអត់ទេណាខ្ញុំរើសមើលផងមិនមែនលោកឪកូនគូថាដល់គូលោកអ្នកបដ ாய் អត់ទេណាគឺត្រូវតែមើលផងគឺត្រូវតែប្រឹងប្រែងមើលពិនិត្យផងបាទមិនមែនចេះតែរើសទេណារឿងគូសកលមកជីវិតណាខ្ញុំទាញទៅដល់គូប៉ុន្តែមើលផងគូនឹងមានល្បិចដែរវាពេញលក្ខណៈអាចពឹងរស់នៅជាមួយគ្នាបានឬអត់ណាហ្នឹងសម្រាប់អ្នកអត់គូសម្រាប់អ្នកអត់គូដល់គូប៉ុន្តែបើអ្នកមានគូហើយសេចក្តីស្នេហាហ្នឹងចេះតែអាយប្រហែលសេចក្តីស្នេហាហ្នឹងចេះតែល្អប់ល្អើនសេចក្តីស្នេហាហ្នឹងវាល្អវារលូនទៅមកធ្វើអីក៏ល្អមកវិញដែរអញ្ចឹងសេចក្តីស្នេហានោះល្អត្រឡប់មកវិញកាក់កបត្រឡប់មកវិញធ្វើអីក៏ល្អដែរអញ្ចឹងខ្ញុំជូនពរដល់អ្នកកើតឆ្នាំរកាឲ្យដល់គូទៅឲ្យស្នេហាផ្អែមល្ហែមទៅដឹងដើមខែប្តីអត់យល់ចិត្តដើមខែប្តីយល់ចិត្តប៉ុន្តែឥឡូវនេះប្តីគឺយល់ចិត្តយើងបដើបដើហើយជួយយើងឲ្យបានល្អមកវិញអញ្ចឹងយើងល្អហើយណាអញ្ចឹងជួយប៉ុតបានកាក់កប់ឲ្យប្តីស្រឡាញ់ទៅណាពីថ្ងៃ21ដល់ថ្ងៃ25ហើយលោកអ្នកដែលកើតនៅឆ្នាំរកាចុងខែលោកអ្នកដែលកើតឆ្នាំរកាចុងខែមានកាដូពីប្តីមានកាដូពីសង្សារមានកាដូពីប្រពន្ធមានកាដូពីអ្នកជាទីស្រឡាញ់អញ្ចឹងអ្នកដែលកើតឆ្នាំរកាចុងខែមានកាដូមានកាដូណាបងប្អូនណាបាទមានកាដូពីស្វាមីពីអីអញ្ចឹងទៅកាលពីដើមខែរករឿងឯងធ្វើអីត្រូវធ្វើអីដូចជាថាមិនយល់ចិត្តណាបាទប៉ុន្តែចូលមកដល់ឡើងចុងខែធ្វើអីដែរយកចិត្តអ្នកឲ្យកាដូឲ្យអីអញ្ចឹងអ្នកកើតឆ្នាំលកាមានកាដូមានអីហើយអញ្ចឹងជូនពរឲ្យបានសុខសប្បាយជូនពរឲ្យបានកាក់កបជូនពរឲ្យអីល្អអញ្ចឹងទៅអញ្ចឹងឥឡូវអ្នកកើតឆ្នាំលកាលេខសំណាងគឺលេខ492ពណ៌សំណាងពណ៌ខៀវណាអញ្ចឹងខមមិនលេខសំណាង492ស្អាតទៅលោកគ្រូមហាជុំ3ដងដាក់លេខ492អញ្ចឹងខ្ញុំសូមជូនពរឲ្យកាក់កបសូមជូនពរឲ្យរីកចម្រើនឲ្យល្អឲ្យហេងឲ្យល្អរហូតតទៅអញ្ចឹងអ្នកកើតឆ្នាំលកាហេងទាំងអស់គ្នាជោគជ័យទាំងអស់គ្នាបាទហើយអ្នកកើតឆ្នាំរកាទាំងអស់បាទអ្នកកើតឆ្នាំរកាទាំងអស់គឺបងប្អូនកូនក្មួយអ្នកដែលកើតឆ្នាំលកាស្អែកទៅឲ្យពណ៌ខៀវណាហើយលៀងសើចេញផងណា
ហើយរកខ្សែដៃយកទៅពាក់នេះហើយរឿងលកាណាអាសាលកម្មកោជាមួយប្តីណាអាសាលកម្មកោមួយសងសាណាចឹងបងប្អូនអាចយកក្រមួនស្នែងយកទៅលាបណាជាវក្រមួនស្នែងយកទៅលាបព្រោះក្រមួយក្រមួនស្នែងនេះអាចជួយបងប្អូនបានប្តីនិយាយស្ដាប់ប្តីរស់រឿងប្តីមានស្រីឬមួយក៏យើងនិយាយអីគេស្ដាប់យកក្រមួនស្នែងទៅលាបជួយបានណាធ្វើអីក៏បានកាក់កោធ្វើអីក៏បានរីកចម្រើនត្រឡប់មកវិញក្រមួនស្នែងនេះបកកែស័ក្តិសិទ្ធជួយលោកអ្នកបានចឹងលោកអ្នកជាវនៅក្រមួនស្នែងរបស់លោកគ្រូមហាជុំយកទៅបានកាក់កោល្អមកវិញណាជួយពោសុខសบายកាក់កោហេហេឥឡូវខ្ញុំបន្តដល់ឆ្នាំចឆ្នាំចលេខសំណាង634ពណ៌សំណាងពណ៌លឿងលោកអ្នកដែលកើតឆ្នាំចខមមិនលេខសំណាងគឺលេខ634ហើយពណ៌សំណាងគឺពណ៌លឿងលោកអ្នកដែលកើតនៅឆ្នាំចលេខសំណាងគឺលេខ634បាទពណ៌សំណាងគឺពណ៌លឿងអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកដែលកើតឆ្នាំចសូមលោកអ្នកខមមិននៅលេខសំណាងបាទខមមិននៅលេខសំណាងគឺលេខ634ពណ៌សំណាងគឺពណ៌លឿងរាសីរបស់លោកអ្នកគឺល្អបាទរាសីល្អល្អតែរាសីដែលខ្ញុំនិយាយហ្នឹងទេណាប៉ុន្តែដើមខែនេះលោកអ្នកអត់លុយទេអត់មានលុយទេអ្នកដែលកើតឆ្នាំចហ្នឹងអត់មានលុយទេដើមខែ10ចូលមកដល់គឺថាលុយកាក់ស្រីរោរមងបាទអាយើងខំរោអាយើងរីខំអាអ្នកជុំវិញខ្លួនវាចាំបំផ្លាញអាយើងរោអាយើងរីខំអាចុងអាអ្នកជុំវិញខ្លួនវាចាំចាយអញ្ចឹងរឿងនេះអត់លុយតែបើថាអត់លុយអាយើងនឹងវាបានស៊ីចាយវាឲ្យវាសុបាយចិត្តទៅអត់អីទេប៉ុន្តែអាយើងខ្លួនឯងនឹងវាអត់បានសុបាយវាអត់បានរីករាយណាគឺវាញ៉ែអញ្ញៃវាជាអូសំញាំរបស់អ្នកកើតឆ្នាំចពួកអីខែ10នេះគឺជាខែចអញ្ចឹងចឆុងពីត្រួតណាចឆុងឆ្នាំមកត្រួតហើយឆុងខែមកត្រួតទៀតអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំចគឺខ្ញុំសូមជម្រាបជូនលោកអ្នកថាកើតឆ្នាំចនេះគឺតឹងតៃមែនតើបាទលោកអ្នកដែលកើតឆ្នាំចនេះគឺតឹងតៃមែនតើណាបងប្អូនណាបាទអញ្ចឹងធ្វើអីក៏អត់ទាន់បានកាក់កោធ្វើអីក៏អត់ទាន់បានរីកចម្រើនដែរអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំចគ្រូមហាជុំចង់ជម្រាបជូនថាដើមខែនេះញ៉ៃញ៉ៃហើយឆុងមែនតែនហ្មងអត់មានលុយទេនេះតទេហ្មងចៃខ្ទេចបាទហើយរត់បានទៀតបាទលុយធ្លាប់តែរត់បានការងារធ្លាប់តែមានវាទៅជាជួបរឿងញ៉ៃញ៉ៃកើតឡើងណាហើយឆ្នាំចប្រាប់ថាឆុងពីត្រួតណាបាទអ្នកដែលមិនតាន់លៀងសូវចឹងទេបញ្ញាប់លៀងសូវចឹងជាបំតនបាទកុំរញ៉េរញ៉ៃបើមិនចឹងទេអត់ទេអាប្តីប្រពន្ធឆ្លោះគ្នាអាសុខភាពអត់ល្អអាខ្លួនឈឺហើយមានគេនិយាយដើមមានគេចំណែកមានគេឈ្នាននេះមានគេធ្វើអីក៏មិនសូវបានដូចចិត្តដែរអញ្ចឹងចោដើមខែអត់លុយណាខ្ញុំឲ្យលៀងសូវអញ្ចឹងបាទប្រយ័ត្នអញ្ញាញ៉ៃណាហើយរឿងស្នេហានឹងគឺថាអូប្តីប្រពន្ធឈ្លោះគ្នាមិនដឹងអីទេទៅមុខទៅក្រោយទៅបងនេះខ្ញុំដូចតែខ្ញុំនិយាយថាអ្នកកើតឆ្នាំក៏ប្រាក់ពេកទេតែរឿងប្តីប្រពន្ធនឹងបើថាប្រាក់ទេថាចែកលើគ្នាដើមមករយៈទៅណាចាំរៀនស្អីល្អចាំជួបគ្នាវិញបើនៅមួយគ្នាគ្មានសេចក្តីសុខមកឈ្លោះទៅគ្នានោះបាទអញ្ចឹងអ្នកកើតឆ្នាំចោពីថ្ងៃ10ដល់ថ្ងៃទី14ពីថ្ងៃ10ដល់ថ្ងៃទី14អ្នកដែលកើតឆ្នាំចោហាមដើរឆ្ងាយបាទហាមដើរឆ្ងាយហាមដើរយប់ហាមទៅលេងទឹកសមុទ្រហាមទៅលេងទឹកស្ទឹងហាមទៅធ្វើដំណើរផ្លូវទឹកព្រោះតួរាសីយើងនៅឆោចំណុចលេខ0អញ្ចឹងខ្ញុំអត់ឲ្យបងប្អូនទៅដើរឆ្ងាយទេខ្ញុំអត់ឲ្យបងប្អូនកូនក្មួយទៅលេងទឹកទេខ្ញុំអត់ឲ្យបងប្អូនដើរយប់ទេហើយបងប្អូនដែលកើតឆ្នាំចោខែ10នេះមួយខែពេញខ្ញុំសូមបបរដំណើរកុំដើរឆ្ងាយកុំដើរយប់ណាបាទចូលក្លឹបចូលការ៉ាអូខេចូលអីយុគប្រឡប់នឹងខ្ញុំសូមកំដៅណាបងប្អូនណាអត់ល្អទេបាទអត់ល្អទេវាអាចមានបញ្ហាជាពិសេសយើងមានកូនចាស់តូចតូចក៏ត្រូវប្រយ័ត្នដែរឥឡូវតែប្រយ័ត្នមនុស្សធំភ្លេចមើលកូនក្មេងអាកូនក្មេងឆ្នាំចោក៏អាចមានរឿងកើតឡើងដែរណាជុំកូនទៅរៀនយកចិត្តទុកដាក់មើលកូនដើរលេងឆ្លងផ្លូវឆ្លងអីក៏ត្រូវប្រយ័ត្នដែរបាទអញ្ចឹងណាប៉ុន្តែខ្ញុំរឿងក្មេងខ្ញុំអត់សឹងបោតទេខ្ញុំបោតលើមនុស្សចាស់
ប៉ុន្តែខ្ញុំជួយប្រាប់ណាឲ្យបងប្អូនកូនក្មួយប្រយ័ត្នប្រយែងណាបាទប្រយ័ត្នប្រយែងអញ្ចឹងឆ្នាំចោពីថ្ងៃ10ដល់ថ្ងៃទី14ហានណាហើយមួយខែពេញហ្មងបងប្អូនណាបាទមួយខែហ្មងសុំអញ្ចឹងទៅបាទអញ្ចឹងអ្នកដែលកើតឆ្នាំចោពីថ្ងៃទី21ដល់ថ្ងៃទី25ពីថ្ងៃទី21ដល់ថ្ងៃទី25បងប្អូនកើតឆ្នាំចោគឺប្រយ័ត្នមាត់កពាកសំដីបាទប្រយ័ត្នមាត់កអាចមានរឿងឈ្លោះគ្នាអាចមានបញ្ហាកើតឡើងអាចមានរឿងញ៉ែញ៉ៃកើតឡើងអញ្ចឹងអ្នកថាឆ្នាំចោកុំមាត់តងពាកតងសំដីកុំឈ្លោះកុំបកែកកុំអោបាទណាថាអីថាទៅបើយើងកូនចៅគេចម្លៃញាយស្ដីឲ្យយើងយើងកុំតតែតវាកំហឹងទៅយើងពងឆុងផងគេចាប់កំហុសគេធ្វើបាបយើងយើងត្រូវក៏ដោយបើមេជេយើងសុកចិត្តខកទៅព្រោះមេគេធ្វើអីក៏មិនខុសដែរអញ្ចឹងឆ្នាំចោពីថ្ងៃ21ដល់ថ្ងៃទី25គឺប្រយ័ត្នណាបងប្អូនណាប្រយ័ត្នឲ្យមែនតើតឹងតៃមែនតើណាបងប្អូនណាបាទហើយឆ្នាំចោចុងខែ10ចូលមកឆ្នាំចោចុងខែ10ចូលមកខ្ញុំសូមជម្រាបជូនដល់បងប្អូនដែលកើតនៅឆ្នាំចោនឹងគឺសូមឲ្យបងប្អូនកូនក្មួយគេហៅថាកុំចេះដឹងរឿងគេកុំយកជាប់ផ្លូវមកទៀតទៀតកុំយកអារឿងអត់បញ្ចប់រឿងអត់បានការនឹងមកគិតកុំខ្វល់កុំជួយគេណាមិនបាច់ទៅឲ្យពុទ្ធោខ្លួនឯងសិនព្រោះរាសីយើងអត់ល្អទេកាលណាតែយើងជួយគេគេហៅថាឈើកោងវងពាត់មនុស្សខ្លាប់គាត់កុំយកខ្លួនបៀតចឹងប្រយ័ត្នតែកុំប៉ះពាល់កុំជួយណាទាំងអស់កុំទៀតមានលុយកាក់គេកុំអស់លុយគេខ្ចីធ្វើអីក៏ដោយកុំអះអាងប្រយ័ត្នមានរឿងដាក់ខ្លួនគេអត់អសារហើយមានរឿងដែលសារគេទៀតចឹងអ្នកកើតឆ្នាំចោលេខសំណាង634ពណ៌សំណាងពណ៌លឿងបាទឥឡូវចូលមកដល់ឆ្នាំកុលលេខសំណាង764ពណ៌សំណាងពណ៌ថ្មោតណាបងប្អូនណាបាទឆ្នាំកុលលេខសំណាងលេខ764ពណ៌សំណាងពណ៌ថ្មោតដើមខែជួបរឿងខកចិត្តដើមខែជួបរឿងខកចិត្តបងប្អូនណាអ្នកដែលកើតឆ្នាំអ្នកដែលកើតឆ្នាំកុលដើមខែជួបរឿងខកចិត្តរឿងខកចិត្តនឹងណាបងប្អូនណាបាទគឺរឿងវាចង់បានរំពឹងថាវាបានហើយប៉ុន្តែវាអត់បានគេសន្យាថាសងលុយហើយប៉ុន្តែគេអត់សងបាទអញ្ចឹងណាបាទកូនចាស់ស្វីលោកគ្រូថ្ងៃនេះខ្ញុំបានទទួលខ្សែដៃព្រៀមហេងផ្លែអស់ហើយឬនៅខ្ញុំចង់ជៀវខ្សែដៃមួយខ្សែទៀតមកសម្រាប់កូនកូនជៀវបាននៅសងតែ10ខ្សែទៀតទេអស់ហើយកូន20ខ្សែកូនចៅយកអស់10ខ្សែសង10លេខឆាតចូលពេកណាអញ្ចឹងឆ្នាំកុលដើមខែជួបរឿងខកចិត្តមិនដូចចិត្តមិនដូចបំណងអញ្ចឹងមិនបាច់រំពឹងខ្ពស់មិនបាច់ខ្វល់ឯអាណាថាអីថាទៅអាណានិយាយអីនិយាយទៅអាណាសន្យាសន្យាកុំរំពឹងព្រោះលេខយើងនឹងវាមិនទាន់ល្អទេឆ្នាំកុលនោះអញ្ចឹងធ្វើអីឲ្យមានការប្រយ័ត្នប្រយែងបន្តិចបាទហើយខ្ញុំផ្ដើមតែឆ្នាំចោណាបងប្អូនដែលកើតឆ្នាំចោតាំងចិត្តណាជាពិសេសក្មួយក្មួយដែលកើតឆ្នាំចោចោខ្ទង់10 18 19ហ្នឹងណាគឺមិនសូវល្អទេរាសីបាទមកឆ្នាំនេះត្រូវប្រយ័ត្នប្រយែងបាទអញ្ចឹងអ្នកដែលកើតឆ្នាំចោខ្ញុំឲ្យប្រយ័ត្នឥឡូវតមកឆ្នាំកុលឆ្នាំកុលដើមខែជួបរឿងខកចិត្តមិនដូចចិត្តមិនដូចបំងចេះតែមានបញ្ហាចូលមកអត់ដូចចិត្តអត់ដូចបំងទេអូញ៉ែញ៉ៃណាឆ្នាំកុលបាទដើមខែជួបរឿងមិនដូចចិត្តមកជួបរឿងខកចិត្តអត់លិចម៉ូតូថាទិញបានទិញអត់បានខ្ចីលុយគេគេថាឲ្យហើយចូលមកអត់ឲ្យលីងអលីងហ្មងស្នេហាថាស្នេហាចង់ឲ្យគ្មានបានដូចចិត្តទេខកចិត្តអលីងហ្មងចិត្តអត់ល្អទេអ្នកកើតឆ្នាំកុលពីថ្ងៃទី10ដល់ថ្ងៃទី15អ្នកកើតឆ្នាំកុលពីថ្ងៃទី10ដល់ថ្ងៃទី15អ្នកកើតឆ្នាំកុលហាមលេងល្បែងកុំលេងល្បែងណាបងប្អូនណាអ្នកកើតឆ្នាំកុលពីថ្ងៃ10ដល់ថ្ងៃទី15ហាមលេងល្បែងល្បែងអីក៏ដោយសូមកុំលេងតែលេងអស់ហើយណាគ្រូខោហើយណាបងប្អូនណាតួរេសីតួរេសីគេហៅថាតួរេសីខាត់បងទ្របដោយសារល្បែងស៊ីសងអញ្ចឹងពីថ្ងៃ10ដល់ថ្ងៃទី15លោកអ្នកហាមលេងល្បែងស៊ីសងខ្ញុំអត់ឲ្យបងប្អូនលេងល្បែងស៊ីសងទេពីថ្ងៃ10ដល់ថ្ងៃទី15ហាមបាត់ខាត់ក្នុងរូបភាពណាក្នុងទម្រង់ណាក៏ដោយឲ្យតែខ្មោចឲ្យតែល្បែងហាមតែលេងបរាជ័យហើយណាបាទពីថ្ងៃទី21ដល់ថ្ងៃទី25អ្នកដែលកើតឆ្នាំកុល
លោកអ្នកថែរក្សាសុខភាពបញ្ញត្តិឈឺលោកអ្នកថែរក្សាសុខភាពបញ្ញត្តិឈឺណាបងប្អូនណាបាទថែរក្សាសុខភាពបញ្ញត្តិឈឺឆ្នាំកុលចុងខែមានលៀបមានលៀបលៀបបរិវារកូនចៅឬមួយក៏អ្នកថ្នាក់ក្រោមឬមួយក៏សាច់ឈាមកូនក្មួយនាំលៀបនាំកដោឲ្យយើងអញ្ចឹងចុងខែអ្នកកើតឆ្នាំកុលមានលៀបលៀបបរិវារមានកូនចៅអីហ្នឹងអឺនាំលៀបនាំជ័យនាំសំណាងមកដល់យើងណាអញ្ចឹងចុងខែអ្នកកើតឆ្នាំកុលមានលៀបមានបរិវារចូលមកអញ្ចឹងអ្នកកើតឆ្នាំកុលលេខសំណាង764ពណ៌សំណាងពណ៌ថ្នោតខ្ញុំសូមទូទាយសង្ខេបបន្តិចពីសារមេភ្លៀងអញ្ចឹងណាមួយទូរស័ព្ទចង់អស់ថ្មផងខ្ញុំសូមបញ្ចប់ការ live តែប៉ុណ្ណឹងបងប្អូនមានចង្អល់អីបងប្អូនចង់ជៀវនៅវត្ថុមង្គលអីបងប្អូនឆាតចូលពេកណាឬមួយក៏ទំនាក់ទំនងតាមលេខទូរស័ព្ទប៉ុនលេខទូរស័ព្ទឲ្យទេស្អាតមិនឲ្យទេទាំងយប់នឹងទេលេខ070 29 26 38 07 71 20 78 387 079 070 29 27 38 079 20 29 27 28 38លេខទាំងពីរនេះអាច add ជា Telegram តាក់ទងមួយលោកឲ្យបានណាបាទហើយបងប្អូនចង់ឲ្យទូទាយផ្ទាល់ដល់គេហដ្ឋានលោកគ្រូក៏មកបានគេហដ្ឋានលោកគ្រូគឺនៅផ្សារចម្ពោះវងផ្លូវជាតិលេខ4ផ្សារចម្ពោះវងផ្លូវជាតិលេខ4ណាមកដល់តាក់ទងតាមលេខ07 29 29 38 09 40 86 37តាក់ទងទៅណាហើយគុំទេមកស្មាននឹងសូមអរណាព្រះអង្គឲ្យចាំស្អែកទៅបាទយកហើយហើយខ្ញុំសូមជម្រាបលាខ្ញុំថ្ងៃនេះខ្ញុំហត់មែនថេហត់ណាស់បាទមួយថ្ងៃវល់ល្ងាចខ្ញុំទៅទទួលភ្ញៀវថ្ងៃហ្នឹងទេក្រោយពីខ្ញុំមកគុំសឹកមកច្រើនមែនតើអូយហត់ឥឡូវនេះគឺហត់អញ្ចឹងបងប្អូនគុំនេះសូមកម្បាទោសខ្ញុំទៅលេងមួយខ្ញុំ live 2 ម៉ោងឯងចង់ស្អកកហើយខ្ញុំថែរក្សាអង្គងកខ្ញុំអញ្ចឹងបងប្អូនជួយ follow page ថ្មីរបស់លោកគ្រូផងជួយ share ផងណាអរគុណច្រើនជម្រាបលាបងប្អូនកាក់កបហេងៗជម្រាបលា